បាទសូមគោរពនឹងជំរាបសួរប្រិមត្តទាំងអស់តែតែងតែនិយមតាមដានបាទស្ដាប់ព័ត៌មានលើបណ្ដាញសង្គមយូធូបបាទជាទីមេត្រីស្វាគមន៍នៅបាទការត្រឡប់មកជួបគ្នាបាទសាជាថ្មីម្ដងទៀតហើយគណៈផងដែរខ្ញុំមានអត្ថបទព័ត៌មានមកថ្មីថ្មីតែម្ដងបាទដែលកំពុងតែក្រើកបញ្ហាបណ្ដាញសង្គមរបស់ បាទហើយធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងបាទនិងអ្នកចូលមើលវីដេអូហ្នឹងបាទឃើញខមមិនមានការបាទភាក់ផ្អើលជាខ្លាំងមែនទែនបន្ទាប់ពីសម្ដេចតេជោបាទខមមិនបែបនេះបាទអញ្ចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់បាទត្រឹមតែប៉ុណ្ណឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចែកសាប់ស្ក្រេបម្នាក់មួយរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃគណៈផងដែរខ្ញុំបាទសូមអរគ